ສົມກົບຊື່ຊູດໍແນ່ດາຕາມດານວິດີໂອຂອງມາຕໍ່ນີ້ແລະສົມຖອດໃນວິດີໂອແຕ່ໂຕນຶງເມມອນເມບາຕີໃຫ້ເມບາມອນມາຈໍານວນຈັ່ງນີ້ຊິຈໍານວນເມບາມອນຕີດາມີນໃຫ້ຄ້າເວກາບໂປງເຫີຍໃຫ້ຕຸນນີ້ອ້ອຍຈະໃນຊີ ចំនួននេះខ្ញុំនឹងប្រិចបន្ថែមតទៅមុខទៀតឥឡូវសុំមើលកន្លែងសម្រាប់វាក្រាបពងវិញម្ដងកន្លែងសម្រាប់វាក្រាបពងខ្ញុំធ្វើបែបនេះបើតែដាក់ច្បាងដាក់អីហ្នឹងហើយយើងខណ្ឌតែប៉ិតបើបានកង់ឡានដាក់អាហ្នឹងរត់ទៅល្អប៉ុន្តែដោយសារតែខ្ញុំអត់មានអញ្ចឹងតែខ្ញុំយកសំបកកង់ម៉ូតូយកមករៀបដាក់បើយើងទៅទិញជាបានណាប៉ុន្តែ ជិលដឹកជិលអីញញៃអញ្ចឹងសបកកង់ម៉ូតូនេះក៏ខ្ញុំទិញគេពីគេខ្លះដែរមួយអញ្ចឹងទៅកន្លែងវាប្រាំរយរៀលអីចឹងខ្ញុំយកវាមកដាក់បែបហ្នឹងដើម្បីឲ្យវាឲ្យពួងនេះវាក្រាបអស់ហើយវាជិតញាស់ហើយប៉ុន្តែមិញវាតាវាទៅស៊ីចំណីទៅឃើញហើយកន្លែងណាដែលយើងអត់តន់មេអត់តន់ពួងដាក់ញញៃបែបនេះ ដល់ពេលវាមកទៅវាកាយវារៀបចំកន្លែងហើយបើសិនជាស្អាតពេកទៀតពងទេនេះគឺបែបនេះវាអត់ទៅជួយចិត្តកន្លែងស្អាតទេនេះវាមេវាមកគាត់ក្រាបពំពិលសំបុកប៉ុន្តែនៅក្រៅ3សំបុកហើយនឹងនៅក្នុងនឹង4សំបុកមេផ្សេងៗទៀតវាតន់ពងហើយគុំមេខ្លះក៏ពងជួញគ្នាលាយពេញនឹងហើយសុំថត អូមួយទៀតទៅតោងសុំបន្តទៀតជាមួយនឹងកូនមន់ជាកូនមន់របស់ខ្ញុំបើគិតទៅអានេះអាយុវា3សប្តាហ៍នេះអាយុវា1សប្តាហ៍នេះអាយុវា2សប្តាហ៍អានេះចូល3សប្តាហ៍ដែរ3សប្តាហ៍នេះរំលែកចេញជា2ឯសារវារីងណែនគ្នាពេក ដល់ពេលវានៅតូចទៀតមើលទៅឃើញតិចទេ30-40មើលទៅឃើញនៅតូចតិចមែនទែនតែដល់ពេលអាយុវាចាប់ពីទៀតឡើងទៅហ្នឹងទៅហ៊ានដាក់វា30-40ជូគ្នាញញៃពីហ្នឹងចឹកគ្នានេះទៀតនឹងមកហើយមួយទៀតសុំឲ្យឃើញទូកញាស់ម្ដង នេះគឺកន្លែងទូកញាស់ ហើយនេះសាតែថ្ងៃដែលវាញាស់តើមិនប្រមូលចេញទេនេះកូនមន់ញាស់ថ្ងៃបន្តិចបានប្រមូលចេញយកទៅតក់អត់សិនដោយសារតែឥឡូវអត់តាន់មានអីដាក់ហើយកូនមន់មិញនេះដែលមាន3សប្តាហ៍ហ្នឹងអាយុ3សប្តាហ៍ហ្នឹងគឺលក់ឲ្យគេហើយ ថ្ងៃ7:07នេះគេមកយកភាសាទៅវាខ້ອຍកម្ដៅនឹងវារោសាំងមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាទៅ